ត់អីទេចាំកើតកូនហើយស្រង់ដើមវិញតែមានណាម៉ាក់សំបីតែកើតកូនហើយរកតែពេលដេកខ្លួនឯងទៅដេកមិនបានផងកំថាឡើយដល់ថ្នាក់ស្រង់ដើមវិញនៅពេលដែលកំពុងតងន់ហើយយើងក៏រៀងឡើងគីឡូយើងក៏មានក្អែកូនយើងក៏បាក់សម្រស់យើងក៏គិតថាអត់អីទេចាំកើតកូនហើយស្រង់ដើមវិញតែមានណាម៉ាក់សំបីតែកើតកូនហើយរកតែពេលដេកខ្លួនឯងទៅដេកមិនបានផងកំថាឡើយដល់ថ្នាក់ស្រង់ដើមវិញបើថាមានអ្នកជួយមើលកូន OK អាហ្នឹងយើងអាចស្រង់ដើមវិញបានចុះបើគ្នាអ្នកមើលកូនតទល់រកតែពេលគេងបានចុះក្មេងម៉ាក់ដឹងអីពី2ម៉ោងមកម្ដងអ្នកអំបៅដោះកូនដោយផ្ទាល់ទៀតអ្នកម៉ាក់ដែលគាត់ឆុងដោះគោកូនលាងកំប៉ុងបៅកូនអីទៀតគឺអត់មានពេលបានថែខ្លួនទេអញ្ចឹងនៅពេលដែលអ្នកម៉ាក់មួយចំនួនឬក៏អ្នកដតីបានឃើញគាត់នៅពេលដែលគាត់បន្ទាប់ពីសម្រាលគាត់មិនទាន់បានធូរស្រាលគាត់មិនទាន់បានប្រសើរជាងមុនទេសូមកុំនិយាយអីល្អជាងសូមលើកទឹកចិត្តគាត់គាត់គឺជាអ្នកម្ដាយដែលល្អលះបង់ខ្លួនឯងគឺដើម្បីចិញ្ចឹមបីបាច់កូនបានល្អសូមសូមកុំនិយាយថាងាប់ហើយអាក្រក់ជាងការមានតងូនអាក្រក់នៅកំមុំស្អាតណាមិនមែនអញ្ចឹងទេណាប្រឡែងខ្លួនម៉េះកុំកុំនិយាយ។